កែងប្រាសាទប្រខណ្ឌគឺថាសបោផ្លែឈើព្រៃលក់ខ្លាំងមែនទែនជាពិសេសគឺផ្លែសាវម៉ាវព្រៃហ្នឹងហ្មងបងប្អូននិយាយពីថារសជាតិគេប្លែកខ្លាំងហ្មងហើយសបោបងប្អូនយើងចោះទិញច្រើនខ្លាំងណាស់និយាយពីថាអ៊ូអអធិកអធមខ្លាំងមែនទែន នេះនេះនេះបងប្អូននេះ អត់ទេអនឡាញពេលញ៉ាំហើយញ៉ាំទឹកអត់ឆ្ងាញ់ចុះអត់ទេញ៉ាំញ៉ាំទឹកទៅឆ្ងាញ់ ញ៉ាំទឹកមិនឆ្ងាញ់តាមក្រោយ ហ្នឹងហើយ បើបើញ៉ាំអានេះហើយដាក់ប៊ីយទៀតឆ្ងាញ់ ពាំងបាយជូរព្រៃនេះគេថាមុននឹងហូបឲ្យយើងកាហែម3ដងសិនមិនវាអត់ឈឺកញអឺសាវម៉ាវព្រៃហ៎បងប្អូនមកសាវម៉ាវព្រៃហ៎ប្លែកមែនតើបណ្ដោយបងអានេះមាននៅខែណាខ្លះដែរបងខែនេះឯងអូអំឡុងពេលខែនេះឯងហ៎លក់មិនដែរបងលក់1គីឡូ10000ហ៎អាសំខាន់នេះសាវម៉ាវព្រៃនេះប្លែកហួសហ្មង ចៅឯងចៅគេសោះ នេះប្លែកប្លែកមែនតើហើយមកនេះឡើងឡើងក្រហមអេមានសាវម៉ាវព្រៃឡើងល្អបងអានោះរសជាតិមិនដែរបងអែម សាម៉ា1គីឡូប៉ុន្មាន លក់បានទេបង1គីឡូ10000អីអូនេះអូសាវអូសាវម៉ាវតែវាអញ្ចេះវិញមកភ្លក់មួយ ពាន់ចានេះ វាឈ្ងុយឈ្ងុយលក្ខណៈផ្លែឈើព្រៃប្លែកម្យ៉ាងហើយគ្រាប់វាច្រើនមួយផ្លែមាន4គ្រាប់ អត់ទិញចាំពេលស៊ីមិនអស់ណា គ្រាប់វារាងជូរផ្លែវារាងផ្អែមអានេះវាស្តៀងតែត្រៀលដែរណាបងគ្រាន់តែវាដោះស្មួយស្មួយដូចសាវម៉ាវមែនទេ សាមកព្រៃទៅផ្អែមយើងព្រៀល អូតែក្របវាស្តៀងតែត្រៀលដែរសាច់សាវម៉ាវព្រៃហ៎តែក្របច្រើនស្តៀងត្រៀលដែរគ្រាន់ថាវាដោះស្មួយស្មួយដូចសាវម៉ាវអឺអូផ្អែមឈ្ងុយឈ្ងុយស្តៀងអីណាទៅរកនៅណាបងសាវម៉ាវព្រៃហ្នឹង មកភ្នំកលែន អើទៅរកតាមភ្នំកលែនមកបងអូនយើងមកទិញច្រើនណា និយាយទៅគឺថាសុំសរសើរបងប្អូនខ្មែរយើងមែនទែនដែលគាត់ទៅដើរលេងណាប៉ុន្តែឃើញបងប្អូនយើងគាត់លក់ផ្លែឈើព្រៃច្រើនគាត់ចោះទៅទិញជួយគ្រប់គ្រងគ្នាតែបើសួរថាផ្លែឈើព្រៃទាំងអស់ហ្នឹងឆ្ងាញ់អីខ្លាំងអត់មិនសូវប្រហែលទេមកល្មមអីចឹងណាប៉ុន្តែគ្រាន់តែថាបងប្អូនយើងគាត់ចេះជួយគ្រប់គ្រងគ្នាចេះជួយទិញគ្នាដើម្បីលើកតម្កើងជីវភាពបងប្អូនយើងខ្មែរដូចគ្នាអញ្ចឹងណាបើប្រភេទផ្លែឈើដែលនៅមុខខ្ញុំនោះគឺជាតាពាំងបាយជូរព្រៃបងប្អូនឡើងខ្មៅក្រឹបហ្មងម្យ៉ាងទៀតប្រភេទផ្លែឈើព្រៃហាក់បីដូចជាឱសថមួយអញ្ចឹងបងប្អូនគ្រាន់តែថាយើងមិនដឹងថាព្យាបាលទៅលើផ្នែកអីខ្លះគ្រាន់តែដឹងថារសជាតិរបស់វាអាចដឹងថាអាចនឹងជាឱសថអីចឹងណា នេះបងប្អូនគាត់រកបានតាំងពេត្រូហ្មងណាច្រើនមែនទែនបងបងទៅបេះពីស្មានណាដែលបានមកលក់ស្មានហើយ បែរថាจะម៉ោង6ព្រឹក អូបេះតាំងពីម៉ោង6ម៉ោង7ម៉ោង8កន្លះអីហ្នឹងមានលក់ឲ្យបងប្អូននៅកែងប្រាសាទប្រខណ្ឌណាអាចមករកទិញពួកគាត់បានគាត់លក់ដាច់មែនទែនបងប្អូនមកមានតាំងពីអីទ្វាំងបាយជូរព្រៃសាវម៉ាវព្រៃមានតាំងពីផ្លែត្រៀលតបែកអីស្អីគេច្រើនណាស់ចេកក្រូចអីហ្នឹងច្រើនមែនទែនសិតតែរបស់ព្រៃភាគច្រើនបកែរករបស់ព្រៃមកលក់ចុះអានេះអានេះអីគេ អានេះកទួតព្រៃ អូយសួរម្ដងគាត់ចេះចាំដែរយាយមែននេះកទួតព្រៃអានេះសមសមនេះក៏ហូបមួយអឺមួយត្រីប្រៃមួយអីចឹងណា ឆ្ងាញ់បងនេះឆ្ងាញ់បង ឆ្ងាញ់អូនឆ្ងាញ់ណា ហើយដលងនេះលក់មិនដែរយាយ1គីឡូ6000អូយាយយាយរកខ្លួនឯងឬមិនយាយ ទិញពីគេ អានេះដលងអីគេដលង ទៀននេះ ដលងទៀនតែញពីគេយកមកអង្គុយលក់អូហើយផ្ទះនៅឆ្ងាយពីនេះអត់យាយ នៅនៅទៅជើង អូជីកង់មកលក់តែនេះឆ្អិនស្រាប់បងប្អូនមួយថងនេះ3000រៀលចាំមើលអាដលងទៀនហ្នឹងមិនវិញធ្លាប់ហូបដែរតែផ្លេចរសជាតិខានហូបយូរមិនមែនជារបស់ដែលយើងហូបញឹកញាប់ ចូលអែបនេះបានហូបមកចាំហូបតែម្ដង ចាមួយឆ្នាំអូមិនដឹងបានមួយឆ្នាំអត់ម្ដងអត់ផងអឺអញមានទឹកដោះគោអីហូបទៅទេទៅក៏ឆ្ងាញ់ដែរគ្រាន់ថាបើមានទឹកដោះគោអីកាន់តែជាតិហ្មងចា